ไอทายคุณคุณจะจะอ่านท่าทายคุณทายคุณนั่นสุดาดอนออกจ่าสุดไทยลงน่ะมีนน่ะนะทายคุณก็ออกจ่าโอ้ยออกจ่าบ้าบ้าสกมายังจราออกจ่าบ้า lots of Thai coons แปลว่าออกจ่าจีจราน increase คือการล้างจราสุดบ้ามา today สับไงนี่ bright bright brightอุติฮะ your future อนาคตโรบอทเนี่ย will be bright bright ตระจ่าตระจ่างอนาคตโรบอทเนี่ย will be bright นั่งตระจ่าตระจ่าง if you work hard ประสันบันเนี่ยคำปรังไพรจังบันไดท่าอนาคตโรบอทเนี่ยนั่งพลื้อสว่างตระจ่าตระจ่างประสันบันเนี่ยปรังไพรทัวร์กาโอเค your future will be bright if you work hard alrightបាទសូមគោរពជម្រាបសួរលោកឪពុកអ្នកម្ដាយបងប្អូនអ្នកសិក្សាភាសាអង់គ្លេសជាទីគោរពស្រឡាញ់ឥឡូវនេះយើងមកបន្តរៀនភាសាអង់គ្លេសរបស់យើងការសង្កេតស្រៈ i ពាក្យថា i សំឡេង i នេះវាមានច្រើនណាអក្សរ i ក៏ស្មើនឹងស្រៈ i អក្សរ y ក៏ស្មើនឹងស្រៈ i ie ក៏ស្មើស្រៈ i o u y ក៏ស្រៈ i វាមានច្រើនស្ទាយណាដូច្នេះហើយយើងមករៀនសង្កេតពាក្យថា o អាហ្នឹងវាបញ្ចេញសំឡេងអញ្ចឹងហើយជម្រើសចុងក្រោយប្រសិនបើយើងអត់ចេះសង្កេតទេយើងរៀនឆែកវចនានុក្រមតាមរយៈនៃការរៀន IPA នេះឯងក្បួនបញ្ចេញសលេងណាអញ្ចឹងសម្រាប់បងប្អូនដែលមានសៀវភៅនៅក្នុងដៃបងប្អូនបើកមកទំព័រទី77ហើយណាបងប្អូន គឺយើងរៀនមកដល់ការសង្កេតស្រៈ i ហើយហើយបងប្អូនដែលអត់ទាន់ដឹងឬក៏អត់ទាន់រៀនពីខាងដើមបងប្អូនទៅចូលមើលវីដេអូពីទី1មកខ្ញុំដាក់រហូតលេខ1នេះលេខ19ណាបងប្អូនណាហើយបងប្អូនដែលចង់ជួយឧបត្ថម្ភខ្ញុំគឺគ្រាន់តែជួយជាវសភៅរបស់ខ្ញុំបាទឈ្មោះថាជាការជួយគ្រប់គ្រងនៅក្នុងការផលិតវីដេអូមេរៀនហើយណាបងប្អូនបាទអញ្ចឹងតោះបងប្អូនមើលអក្សរ i នេះសំឡេងរបស់វាក៏ស្មើនឹងស្រៈ i ដែរអូខេ i នេះណាអក្សរ i នេះសំឡេងវាចេះអូខេតោះឥឡូវយើងមើល hi អានេះអត់ប្របាក់ទេណោះបាទខ្ញុំសូមលឿនបន្តិចអត់ប្របាក់ទេបាទអាចអាយនេះណាចា Hi how are you doing? Hi how are you doing? អេសុខសប្បាយទេអត់ប្របាក់ទេអញ្ចឹងដូចពាក្យនេះយើងអានថា Wi-Fi II ហ្នឹងសំឡេង I ហើយ Wi-Fi ក៏ប៉ុន្តែមិនមែនប្រកាសថាឲ្យតែ I សំឡេងស្រៈ I ទេណាតែអូអានេះវាចឹងតែមកទៀតយើងនឹងរៀនអានពាក្យដែលគេនិយមអានខុសតែអានេះយើងរៀនសង្កេតសិនតើអូអាហ្នឹងសំឡេងវាចឹងOkay, ឧទាហរណ៍ Can I have the password of your Wi-Fi? បាទ Can I have the password? បាទថាតើខ្ញុំសូម password ទៅតាលេខសម្ងាត់លេខកូដបាទ password ហ្នឹងលេខកូដ password លេខកូដសម្ងាត់ Wi-Fi Wi-Fi ហ្នឹងគេថា Wi-Fi ហ្នឹងឯងគេប្រើពាក្យបច្ចេកទេស Can I have the password of your Wi-Fi? សូមលេខកូដ password តិចសូម password Wi-Fi ណាឯងតិចមកហ្នឹងគេនិយាយណាបងប្អូនបាទមកមួយទៀតអក្សរ y អក្សរ y នេះក៏ស្មើនឹងសំឡេងស្រៈ i ដែរ y នេះណាបងប្អូនបាទឧទាហរណ៍នេះគេថាម៉េច fr i fry អញ្ចឹងបងប្អូនចំណាំមើលអក្សរ y នៅខាងចុងនេះជញ្ជនៈបុក y y នៅខាងចុងសំឡេងរបស់វាភាគច្រើនគឺស្រៈ i យើងសិនចំណាំហ្នឹងណាដូចថា fry ថ្នាក់ពាក្យជាក្រិយាសព្ទយើងប្រែថាចៀនបាទ fry ឧទាហរណ៍ the only example នេះ recipe បងប្អូនអានេះបងប្អូនយើងអានថា recipe បាទ recipe បងប្អូនឆែកវាក្រោមមកឧទាហរណ៍ថាឥឡូវខ្ញុំឲ្យបងប្អូនយើងពាក្យនេះមួយបងប្អូនតែមិនបាច់ឆែកទៀតទេនៅក្នុងវចនានុក្រម Google បងប្អូនចូលទៅសរសេរនៅក្នុង Google មកសេពាក្យថា online english dictionary បងប្អូនចេញហើយហើយរៀនសង្កេតមើលមកខ្ញុំគិតថាពាក្យណាដែលយើងអត់ច្បាស់យើងអាចឆែកបានឥឡូវចាំមើលខ្ញុំចូលឆែកជូនបងប្អូនមើលដូចថាយើងអានតែ recipe អីគេ recipe តែដល់ពេលយើងអានមកយើងអានតែ recipe អូខេតែដើម្បីភាពច្បាស់លាស់ឧទាហរណ៍តើបងប្អូនជួបពាក្យហ្នឹងលំនៅ PQ or អូខេ or E បាទ ST អូខេresize recipe okay r e s I got my o okay yeah this one
โอเคអត់មានពាក្យនេះហ៎ recipe โอเคBà, ưu tì hó. The only recipe I know is to fry eggs. The only recipe, recipe này cái hào thà rụp bà môn mà hộp á, ông bốn. Bà, rụp bà môn mà hộp. Bà, recipe I know is to fry eggs. Chẳng là the only recipe nó mộc mà hộp á. Bà, mộc mà hộp để cái nhóm chết phơ tầm mà dán cái chiên bông, ông bốn bà. Chẳng là biết thà recipe nó mộc mà hộp.ណារូបមន្តយើងធ្វើម្ហូបអីអីដាក់គ្រឿងអីអីចឹងណាបងប្អូនថា recipe The only recipe I know is to fry eggs The only តែមួយគត់ណាចែកថាមុខម្ហូបតែមួយគត់ដែលខ្ញុំណូដែលខ្ញុំដឹង is គឺ to fry eggs គឺ fry eggs ចៀនបើមបាទចែកតែមួយមុខណែបាទអូអសវាយទៀតណា should I shy should I shy បាទប្រែថាអៀនin print បងប្អូនបាទឧទាហរណ៍ she is very shy at first ឬក៏ she was អានេះអាចតែ is ឬក៏ was តែនេះយើងប្រើពាក្យអតីតកាលចុះព្រោះ at first ដំបូងឡើយណាកាលដែលនាងជួបខ្ញុំដំបូងណា she was very shy at first she was very ឬក៏ she is very shy at firstដំបូងឡើយ at first she was very shy នឹងអៀនមែនតើអូយគេអៀនគេដំបូងឡើយម៉ែអើយអៀនណាអៀនមួមណាអសវាយទៀត dry eye dry dry eye dry អញ្ចឹងពាក្យថា dry យើងប្រែថាស្ងួតរីងស្ងួតអីចឹងណាដាក់ពាក្យជាគុណនាមប្រែថាស្ងួតអីចឹងទៅបាទស្ងួតហួតហែងអីចឹងមកបាទIt seems so hot and dry these days. ពាក្យថា these days សម្រាប់ថាសប្តាហ៍នេះ this day ទៅសប្តាហ៍នេះ It seems សម្រាប់ថាវាហាក់ដូចជាមើលទៅវាហាក់ដូចថា so hot ក្តៅសម្បើមណា hot and dry បែរថាក្តៅហើយស្ងួតណាហួតហែងអាហ្នឹង dry It seems so hot ដូចថាមើលទៅក្តៅហើយហួតហែងសប្តាហ៍នេះខែ5ខែវស្សាជិះបងបងប្អូនអូយក្តៅសម្បើមហ៎បាទអមកពាក្យមួយទៀតបងប្អូននេះ Thai Thai Khoon ចឹងយើងអានថា Thai Khoon Thai Khoon សម្រាប់ដល់អុកញ៉ាឬសថៃលោកអ្នកមានណាណា Thai Khoon ថាអុកញ៉ាអូយអុកញ៉ាបាទសម្បើមស្រុកខ្មែរយើងច្រើនអុកញ៉ាបាទច្រើនមែនតើហើយក៏មានរឿងរ៉ាវច្រើនក៏ជាមួយអុកញ៉ានឹងដែរបងប្អូនណាអុកញ៉ាខ្លះក៏មានរឿងរ៉ាវហូហែមកណាចឹង tycoon ប្រតអុកញ៉ាអូខេបាទលោកអ្នកមានណា lots of tycoons increase today lots of tycoons សម្រាប់ថាអុកញ៉ាកើនឡើងច្រើនណា increase នឹងប្រកើនឡើង today ហ្នឹងមិនមែនថ្ងៃនេះប្រតបច្ចុប្បន្ននេះនាពេលបច្ចុប្បន្ននេះ today នេះ so lots of tycoons ប្រតអុកញ៉ាជាច្រើន increase គឺកើនឡើងច្រើនសម្បើម today សប្តាហ៍ថ្ងៃនេះបាទហើយក៏ឃើញមានតម្រូវរឿងរ៉ាវក្តីក្តាំអីច្រើនក៏តូចត្អែច្រើនក៏ជាមួយអុកញ៉ាដែរអញ្ចឹងមានទាំងអុកញ៉ាគាត់ជួយទាំងអុកញ៉ាដែលជួយដែរតែជួយអីផ្សេងអា why គឺ why បងប្អូនហេតុអី why តដែរអូខេ why you crying baby why are you crying baby why are you cryingមិនបានប្រលឹងពៅប្រលឹងពៅប្រលឹងយំអញ្ចឹង Why are you crying baby? ហេតុអីបាន baby ឯងយំអញ្ចឹង baby? ណាមិនបានយំអូនឡាញ់ណប់ចិត្តពៅប្រលឹងមកមួយទៀតអក្សរ A អីស្មើនឹងសំឡេង I ហើយអក្សរ Y ស្មើនឹងសំឡេង I ហើយឥឡូវមួយទៀត I G H ក៏ស្មើនឹងសំឡេង I ដែរឧទាហរណ៍
high h-i-g-a high ខ្ពស់ណាបងណាខ្ពស់មកទៅខ្ពស់ស្រឡះស្រលឹមអីចឹងដែរអូខេឧទាហរណ៍ finally I got a high paying job អញ្ចឹងពាក្យថា high paying job យើងប្រើថាការងារដែលមានប្រាក់ខែខ្ពស់អាហ្នឹង high paying job ណា finally ទីបំផុត I got a high paying job ខ្ញុំទទួលបានការងារដែលមានប្រាក់ខែខ្ពស់មួយដល់គេបងឲ្យថ្លៃខ្ពស់ណាយើងនិយាយសម្រាប់ថាការងារដែលមានប្រាក់ខែថ្លៃ a high paying jobនៅណាមចង់បានបងប្អូន high paying job នេះអូខេមកមួយទៀតអឺ sai បងប្អូននេះអក្សរ s ទេណាបងប្អូនបាទអក្សរ s ទេមិន high ទេ s បាទអញ្ចឹង sai sai អានេះដកចេញបងប្អូនដាក់ s មកណាជាស្រ័យបងប្អូនអញ្ចឹង sai sai ដកដង្ហើមណា sai sai ដកដង្ហើមអូខេឧទាហរណ៍It seems depressed. Na? He seems depressed. He sighs too often. But pia tha depressed na pia je kon niam ka lai ni prae tha thon thop tan tang nong aram. Depressed. Anjang he seems ka lai ni je prae tha meul tau. Anjang he seems prae tha meul tau kwat depressed.Meul tau kwat hak do chi tan tang aram thop dang haem tan tang rueng ay te.He sighs too often. ចឹង sighs កន្លែងនេះខ្ញុំប្រែថាដកដង្ហើមធំណាមើលទៅគាត់ដូចជាតានតឹងអារម្មណ៍សម្បើមកហើយគាត់ដកដង្ហើមធំ too often គឺញឹកញយបន្តិចដកដង្ហើមធំហើយអាហ្នឹងហ៎បងបាទបន្តិចដកដង្ហើមធំបន្តិចដកដង្ហើមហ្នឹងតែគាត់កើតអីណាមិញ sighs ប្រែថាដកដង្ហើមធំរីឯមួយទៀត th ស្បុក igh sighs sighsโอเคយើងប្រែតែផ្លូវផ្លូវនេះបងប្អូនផ្លូវបូនស្រីណាបាទបាទសាយឧទាហរណ៍ Girls with slim thighs like to wear shorts បាទ Girls with slim thighs ប្រែថាក្មេងស្រីស្រីដែលមាន with នឹងប្រែជាមួយតែយើងមិនបាច់ប្រែជាមួយប្រែដែលមាន slim thighs ប្រែថាផ្លូវសាឡូនណាបាទGirls with slim thighs ប្រែថាក្មេងស្រីដែលមានផ្លូវសាឡូនណា like to wear shorts គឺចូលចិត្ត wear ចូលចិត្តស្លៀកពាក់ណាណាចូលចិត្តស្លៀកពាក់នៅការពាក់សំពត់ shorts អំបើបាទស្លៀកនៅសំពត់តែស្លៀកសំពត់ខ្លីគេស្លៀកបាទ Girls with slim thighs like to wear shorts ក្មេងណាស្រីស្រីដែលមានគេថាផ្លូវសាឡូនណាណាចូលចិត្តស្លៀកខ្លីណាបាទស្លៀកខាច់ខើចណាអានឹងគេ shorts អូខេមកមើលទៀត bright ភ្លឺស្វាងតែចាស់តែចង់គេហៅថា bright អូខេ bright ឧទាហរណ៍ your future will be bright if you work hardYour future will be bright if you work hard. Your future, អនាគតរបស់អ្នក will be bright. Bright, ត្រចះត្រចង់. អនាគតរបស់អ្នក will be bright. នឹងត្រចះត្រចង់ if you work hard. ប្រសិនបើអ្នកខំប្រឹងប្រែង. អញ្ចឹងបានន័យថាអនាគតរបស់អ្នកនឹងភ្លឺស្វាងត្រចះត្រចង់ប្រសិនបើអ្នកប្រឹងប្រែងធ្វើការ. Okay, your future will be bright.If you work hard, alright, bam. Ma mui tiet light, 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 light. Ko prae ta pon lue dai, okay, bam. Utiho, ta mai teu. There is no light when the electricity goes off. Anang vi chi rung thomada ta hai. Khom utiho ni kon lai bong pon cheh pia te na. There is no light, light prae ta pon lueWhen electricity ba pia tha electricity yeung prae tha akisani na phleu akisani nung we goes off pia tha goes off kư chi fresh muoy prae tha dach phleung anjang ot mien pleu te no pe da dach phleung there is no light when the electricity goes off
ណា goes up កន្លែងនេះមិនថាដាច់ភ្លើងអញ្ចឹងគ្មានបលឺទេដាច់ភ្លើងបាទចុះក្រោយដាក់ទៀនទៅអញ្ចឹង i សំឡេង i y សំឡេង i g h ក៏សំឡេង i e i g h ក៏សំឡេង i ដែរគាត់វាខុនតិចទេបងប្អូនមានពាក្យមិនសបោទេពាក្យហ្នឹងណាឧទាហរណ៍ពាក្យនេះយើងអានថា hide មានអានថា hate ទេបងប្អូនបាទពាក្យនេះរៀងរៀងចំណាំតិចណា hide ប្រែទៅកម្ពស់អាពាក្យនេះពិបាកជាងគេរៀងចំណាំវាច្រើន hide អូខេឧទាហរណ៍ I feel dizzy ពាក្យថា dizzy ប្រែថាវិលមុខបាទវិលមុខ I'm not comfortable with the height I feel dizzy ប្រែថាអើយវិលមុខខ្ញុំមិនសូវជាស្រួលទេពេលទៅទីខ្ពស់អា height ទៅដល់ទីខ្ពស់ខ្ពស់ណា I'm not comfortable ប្រែថាអត់ស្រួលខ្លួនមានអារម្មណ៍ថាមិនស្រួល with the height ដែលមានកន្លែងណាដែលមានកម្ពស់ខ្ពស់ដូចយើងឡើងទៅខ្ពស់ងើយចុះក្រោមអញ្ចឹងណាខ្ពស់វិលមុខ So I feel dizzy when I'm you know I'm not comfortable with the height okay បាទមកមួយទៀតអក្សរ ត្រេ កន្លែងនេះអក្សរ e ហើយនិង i ខាងចុងក៏សំឡេង i ដែរអញ្ចឹងបងខ្ញុំឲ្យបងប្អូនរៀនសង្កេតពាក្យហ្នឹងទៅហើយអត់តន់ចាំក៏ដែររៀនឆែកវចនានុក្រមទៅណាបងប្អូនណាដោយពាក្យ the i die មិន die មិន die ទេគឺ die ប្រែថាស្លាប់អញ្ចឹងទៅអូខេឧទាហរណ៍ she died of covid-19 last year but she died of covid-19 last year នាងបានចែកឋានទៅដោយសារតែជំងឺ covid កាលពីឆ្នាំមុនបាទអត់បាទតែនេះចឹង tie ក្រវ៉ាត់ក tie បាទ tie ក្រវ៉ាត់កឧទាហរណ៍You are wearing a tie. Where are you going? មើលទៅមិនដែលឃើញតនុយធ្វើអញ្ចឹងថ្ងៃនេះណាក្រវ៉ាត់កធំធៅអីណាបាទ So you are wearing a tie. អេណៃពុំពាក់ក្រវ៉ាត់ក Where are you going? ទៅណាហ្នឹងមានអីពិសេសមែនណែ You are wearing a tie. Where are you going? បាទ Where are you going? Lie. កុហក IE ដូចគ្នាគឺកុហក Lie. យើងប្រែថាក្រហកកុហកហ្នឹងបងប្អូនបាទឧទាហរណ៍ You lie to me too often. ពាក្យថា you lie to me too often. Too often ប្រែថាញឹកញាប់ពេកកុហកកុហកនោះកុហកអញ្ចឹង you lie to me too often ប្រែថាអ្នកឯងកុហកខ្ញុំញឹកញយពេកហើយ How can I believe you? How can I believe you? ឲ្យខ្ញុំជឿអ្នកឯងថាម៉េចបងឯងកុហកខ្ញុំយ៉ាងនេះណា You lie to me too often. How can I believe you? អញ្ចឹង believe you នោះជឿអ្នកហកគេពេកគេជឿមិនបាទមកមើលទៀត UY ក៏ស្មើនឹងសំឡេងស្រអាយនេះស្រអាយនេះដែរអញ្ចឹងបងប្អូនបានរៀនចំណាំបាទដូចវាថា buy ប្រែថាទិញចំណែក buy ទិញអូខេឧទាហរណ៍ Will you buy me a drink honey? Honey នឹងវាថាទឹកខ្មុំហ៎បាទសម្ដៅដល់បងសម្លាញ់ទៅអូនសម្លាញ់បើសិនជានៃក្នុងស្នេហាណា Will you buy me a drink? Will you buy me a drink? ទិញភេសជ្ជៈអូនមកកៅបានឯណប់ចាត់បាទអញ្ចឹងក៏បានដែរ Will you buy me a drink honey? បាទមកមើលទៀត guy ពាក្យថា guy កន្លែងនេះគឺសំដៅទាំងបរោះទាំងស្ត្រីណាមិនមែនសំដៅដល់បរោះទេ GUY នេះណាបាទចំណាំឲ្យមែនទេឧទាហរណ៍ Do you see the guy sitting next to her? The guy កន្លែងសំដៅដល់បរោះម្នាក់Do you see the guy? តើអ្នកបានមានឃើញបរោះម្នាក់ sitting next to her ដែលអង្គុយក្បែរនាងអង្គុយជិតនាងហ៎អាប៉ែហ្នឹងណាគេហ្នឹងនេះណា Do you see the guy sitting next to her? បាទឃើញអាប៉ែដែលអង្គុយក្បែរហ្នឹងអត់មកមួយទៀតអក្សរ i មានភ្ជាប់ជាអ្នកហើយមាន e នៅខាងចុងក៏សំឡេង i ដែរឧទាហរណ៍នេះ WHI T E នៅខាងចុងនេះឃើញទេអក្សរ I ព្យញ្ជនៈអក្សរ E នៅខាងចុងវាត្រេអញ្ចឹងក៏សំឡេង I ដែរឧទាហរណ៍ white ពណ៌សអូខេបាទឧទាហរណ៍ You are beautiful in white You are beautiful in white in white ប្រែថាក្នុងឈុតស You are beautiful ប្រែថាអូនឯងស្អាតណាក្នុងសម្លៀកបំពាក់ឈុតសណាមើលទៅស្អាតសំណំសនុនឯងYou are beautiful in white. You are beautiful in white. Okay? Nice art ដល់ឈុតស
មកមួយទៀត kite kite អង្គបងមើលមើល i ជួយអ្នកកដាល e នឹងអាងចុង kite ខ្លែងអាខ្លែងយើងប្រហោះហ៎ kite ឧទាហរណ៍ we liked flying kite a lot while we were young ឬក៏ when we were young បាទ we liked flying kite ព្រោះតែយើងចូលចិត្តលេងបង្ហោះខ្លែងសម្បើមអាឡុតច្រើនមកចូលចិត្តលេងខ្លាំង while we were young កាលយើងនៅពីក្មេងណាចូលចិត្តបោះខ្លែងលេងទៅលើដបូលផ្ទះគេថាចង្រៃហ្នឹងគេដេញវាយពេញទៅហ្នឹងអូខេអូអីទៀត i ជញ្ជអ្នកកដាល e នៅខាងចុង fine អូខេ fine ឧទាហរណ៍ I am fine how about you I'm fine ខ្ញុំសុខសប្បាយទេ how about you ហូចជញ្ជអ្នកវិញបាទមកមួយទៀតប្រអាយនៅអាយជញ្ជអ្នកកដាលអ៊ីនៅខាងចុងអាយអូខេអញ្ចឹង bribe ប្រតប្រាក់សំណូកសូប៉ាន់ណាណា bribe ឧទាហរណ៍ good civil បាទពាក្យថា civil នេះប្រើសម្ដៅដល់ការថាមន្ត្រីរាជការល្អអញ្ចឹង civil servants នេះយើងប្រើថាមន្ត្រីរាជការណាមន្ត្រីរាជការល្អ never take bribeNever មិនដែល take bribe ទទួលសំណូកណា good civil servants never take bribe ណាមន្ត្រីរាជការល្អគេមិនដែលទទួលសំណូកគេបងប្អូនបាទ alright អញ្ចឹងខ្ញុំយើងមានពាក្យប៉ុណ្ណឹងហើយសម្រាប់ស្មារតីស្រអៃបងប្អូនហើយសម្រាប់បងប្អូនដែលរៀនសភៅនេះហើយអាចចង់ជួយជាវសភៅអាចឆាតទៅ page ដែលរៀនបានយើងមានសភៅ1 2 3 4អញ្ចឹងបងប្អូនបាទការជួយជឿសភារបស់បងប្អូនឈ្មោះថាការគ្រប់គ្រងផលិតមេរៀនអូខេ So that's all for today. Thank you so much for watching. See you next time. Bye bye.